ជាតិអាសន្នសង្គ្រាមឆ្លៀនពីនគរបាលយោធាកាពីខែមរាសុបដោជីវិតឥតស្ដាយសង្ខារក្នុងព្រៃបុកបតាគ្រួសារត្រូវឃ្លាតស្ដាប់បទបញ្ជាសាមគ្គីអត់ធ្មត់ដៃកាន់អាវុធមិនរត់ចោលជាតិតាបកាច់រក្សាដែនបូរណភាពសង្ឃឹមធ្វើទៀតសន្តិភាពចាំងចែដួងចិត្តស្មោះសរទិសកោមាតុភូមិនគរបាលរួបរួមពុកពីក្រៃលែថាប្តីជោគជ័យហួងខ្លែងមិនអាចបំផ្លាញការពីមាត់ឆាត់នគរបាលយោធាក្នុងក្តីសង្ឃឹមទឹកមុខញញឹមក្លាហានមើងមាត់ជាតិសាសនាអង្គព្រះមហាក្សត្រដោះស្រាយវិបត្តិឲ្យជាតិរុងរឿយោធាក្នុងក្តីសង្ឃឹមទឹកមុខញញឹមក្លាហានមើងមាត់ស្មោះជាតិសាសនាអង្គព្រះមហាក្សត្រដោះស្រាយវិបត្តិឲ្យជាតិរុងរឿង